បាទសូមគោរពជម្រាបសួរនិងសូមស្វាគមន៍មកកាន់ថ្នាក់សិក្សាភាសាអង់គ្លេស SRP ហើយនេះយើងនឹងបន្តសិក្សាមេរៀនរបស់យើងតទៅទៀតបាទកាលពីម៉ោងមុនយើងបានសិក្សារួចមកហើយដែលយើងបានបង្ហាញអំពី action verb បាទហើយនៅចំណុចទី2គឺយើងរៀនអំពី stative verb អូខេជាថ្ងៃនេះយើងនឹងបន្តទៅដល់ចំណុចទី3ដែលយើងនឹងសិក្សាអំពី transitive verb អូខេអញ្ចឹងតើអ្វីទៅជា transitive verb ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពី transitive verb អូខេពាក្យថា transitive verb គឺជាកិរិយាសព្ទបាទ transitive verb គឺជាកិរិយាសព្ទដែលយើងប្រើជាខ្មែរថាកិរិយាសព្ទសកម្មឬមួយទៀតយើងអាចនិយាយបានថាជាកិរិយាសព្ទជាប់ប្រធានអូខេអញ្ចឹងដូចខ្ញុំបានបង្ហាញបងប្អូននៅកន្លែងនេះកិរិយាសព្ទ transitive verb ជាកិរិយាសព្ទសកម្មកិរិយាសព្ទជាប់ប្រធានឬមួយទៀតយើងអាចនិយាយបានថាជាកិរិយាសព្ទអន្តរកាលអញ្ចឹងកិរិយាសព្ទសកម្មជាប់ប្រធានឬជាកិរិយាសព្ទអន្តរកាលហ្នឹងជាប្រភេទកិរិយាសព្ទដែលយើងប្រើប្រាស់យ៉ាងដូចម្ដេចអូខេ transitive verbs is a verb that is accompanied by direct subject in a sentence. The direct subject is the noun, adjective plus nouns, pronoun or noun phrase in each sentence. Okay ចឹងពាក្យថា transitive verb នៃសេចក្តីរបស់វាគឺបញ្ជាក់ប្រាប់ថាជាប្រភេទកិរិយាសព្ទដែលអមដោយផ្ទាល់បើដែលអមដោយផ្ទាល់ជាមួយនឹងកម្មបទនៅក្នុងប្រយោគនីមួយៗកម្មបទរបស់វាគឺជានាមvà អាចជានាម plus noun មានន័យថាជាកិរិយាសព្ទដែលមាន modify តាមរយៈ adjective បាទអាចជា pronoun ដែលជាសព្វនាមឬក៏ជា noun phrase បាទ noun phrase នៅក្នុងប្រយោគនីមួយៗអូខេអញ្ចឹងខ្ញុំសូមបញ្យល់សារជាថ្មីម្ដងទៀតពាក្យថា transitive verb គឺជាកិរិយាសព្ទដែលអមឬក៏ដែលជាប់អមទៅដោយ direct object មានន័យថាបើកាលណាយើងប្រើកិរិយាសព្ទនៅក្នុងប្រយោគជាប្រភេទកិរិយាសព្ទដែលមានអមទៅដោយ direct object មានន័យថាមានកម្មបទផ្សារភ្ជាប់ជាមួយនឹងកម្មបទនៅក្នុងប្រយោគហ្នឹងឲ្យតែមានកម្មបទហ្នឹងគឺជាមានកម្មបទផ្សារភ្ជាប់ជាមួយប្រយោគហ្នឹងគឺជា transitive verb ហើយអូខេ direct object is a noun ហើយកម្មបទរបស់វាកម្មបទផ្ទាល់របស់វាហ្នឹងគឺជានាមអាចជាគុណនាមដែលបូកផ្សំជាមួយនឹងនាមដែលយើងអាចនិយាយបានថាជាគុណនាមដែលវា modify ទៅឲ្យនាមឬជា pronoun ដែលជាសព្វនាម noun phrase បាទ clear របស់នាមនៅក្នុងប្រយោគហ្នឹងអូខេអញ្ចឹងខ្ញុំនឹងបញ្យល់បន្ថែមទៀតនៅក្នុងប្រយោគថាអ្វីទៅជា direct object បាទ direct object របស់transitive verbs អូខេអញ្ចឹងយើងមើលឧទាហរណ៍របស់គ្នា sees transitive verb in each sentence below អូខេអញ្ចឹងមុននឹងយើងចូលទៅដល់ឧទាហរណ៍យើងអានសេចក្តីបញ្ជាក់ទាំងអស់គ្នាបាទយើងអានសេចក្តីបញ្ជាក់សង្គមទាំងអស់គ្នា The following each sentences all contain example of transitive verb okay the following each sentences all contain examples of transitive verb ទីហោនៃប្រយោគនីមួយៗនេះគឺវាមាន transitive verb អញ្ចឹងតើត្រង់ណាដែលយើងបញ្ជាក់ថាជា transitive verb អូខេអញ្ចឹងយើងមើលឧទាហរណ៍ទី1បងប្អូនគ្នា Sochita ate delicious food
Sojita ate delicious food. Number 2. A wealthy man bought 3 paintings. The wealthy man bought 3 paintings. And we go to number 3. She really had broccoli. She really has broccoli. Okay. ตรงนี้យើងអាចសន្និដ្ឋានទាំងអស់គ្នាថា transitive verb ជាកិរិយាសព្ទដូចម្ដេចអូខេអញ្ចឹងកន្លែងដែលខ្ញុំដាក់អក្សរពណ៌លឿងនេះបាទជាកិរិយាសព្ទបាទសិតតែជាកិរិយាសព្ទហើយយើងមើលទី1បាទសូចិតាអូខេសូចិតានេះយើងចាត់ទុកថាជាសព្វនាមហើយ add នេះគឺជា transitive verb ហើយជាធម្មតាដូចនៅក្នុងមេរៀនរបស់យើងគឺ transitive verb បាទ is accompanied by direct object in the sentence អូខេអញ្ចឹង accompanied by direct object គឺ delicious food ណា by delicious food តោះនេះគេបានបញ្ជាក់រួចហើយថា direct object is a noun adjective plus noun pronoun noun phrase in each sentence អូខេអញ្ចឹងយើងមើលពាក្យថា delicious food delicious food delicious គឺជា adjective អូខេ delicious គឺជា adjective ដែល food គឺជា noun អញ្ចឹងមានន័យថា adjective plus noun គុណនាមបូកជាមួយនឹងនាមអញ្ចឹងគុណនាមមានតួនាទីបំពេញន័យឲ្យនាម food delicious food អូខេ delicious food អញ្ចឹងដែលយើងអាចនិយាយបានថា direct object បាទ direct object របស់វានឹងគឺជានាមជាគុណនាមដែលបូកផ្សំជាមួយនឹងនាមឬក៏ pronoun ឬក៏ជាសព្វនាមឬក៏ជា noun phrase នៅក្នុងប្រយោគអញ្ចឹងនៅក្នុង clear នេះគឺបន្ទាប់ពីប្រធានមកគឺមានកិរិយាសព្ទហើយបន្ទាប់ពីកិរិយាសព្ទមកមានពាក្យថា delicious food delicious food អញ្ចឹងពាក្យ delicious food គឺជា direct object អញ្ចឹងកាលណានៅក្នុងប្រយោគមួយដែលកិរិយាសព្ទមាន direct object ជា noun បាទជា pronoun ឬក៏ជា noun phrase អញ្ចឹងយើងអាចសន្និដ្ឋានបានថានេះគឺជា direct object អូខេអញ្ចឹងបើកាលណាមាន direct object កិរិយាសព្ទនេះគឺជា transitive verb okay we go to number 2 the wealthy man bought 3 paintings okay 3 paintings 3គឺជា adjective ជាគុណនាមបរិមាណដែលបញ្ជាក់ពីចំនួន painting ទាំងគំនូរបាទរូបភាពអញ្ចឹង3 painting គឺជា direct object របស់ verb គឺជា direct object របស់ verb bought អូខេជា direct object របស់ verb bought okay we go to the last one number 3 she really has broccoli អូខេនៅក្នុងប្រយោគនេះគឺអត់ត្រូវការគុណនាមនេះគឺយើងមានតែនាមមួយបាទគឺ broccoli បាទការខណ្ណាដែលមានពណ៌បៃតងអញ្ចឹងនាងពិតណាស់បាទនាងពិតណាស់គឺមិនចូលចិត្ត really had ប្រហែលថាស្អប់អញ្ចឹងមកបើស្អប់មានន័យថាមិនចូលចិត្តអញ្ចឹងនាងជាការពិតនាងមិនចូលចិត្តទទួលទាន broccoli ទេគាត់មិនចូលចិត្តញ៉ាំខណ្ណាដែលមានពណ៌បៃតងហ្នឹងទេអូខេអញ្ចឹងនៅត្រង់នេះបាទខ្ញុំ highlight ខ្ញុំសូម highlight ជាពណ៌បៃតងអូខេអញ្ចឹងពណ៌បៃតងនេះគឺជា direct object ជា direct object អូខេវាជា direct object នៅក្នុង clear ហ្នឹងអញ្ចឹងបើកាលណាវាមាន direct object ដូចនេះកិរិយាសព្ទដែលខ្ញុំបាន highlight ពណ៌លឿងបាទពណ៌លឿងហ្នឹងគេឲ្យឈ្មោះថាវាជា transitive verb ជាប្រភេទកិរិយាសព្ទដែលមាន direct object បាទសម្រាប់ modify ទៅឲ្យប្រធានខាងដើមបាទ
មានន័យថាផ្សារភ្ជាប់ជាមួយនឹងខ្លឹមសារបន្ទាប់ដែលសម្ដែងនៅសភាពលក្ខណៈសម្ដែងនៅសភាពណាមួយដែលជាសេចក្តីត្រូវការរបស់ប្រធានខាងដើមបាទដូចយើងបានដឹងថាសុចិតា ate សុចិតា ate សុចិតាបានទទួលទានអាហារដែលមានរសជាតិឈ្ងុយឆ្ងាញ់អញ្ចឹងទៅអូខេសុចិតា as delicious food អូខេអញ្ចឹង delicious food ហ្នឹងគឺជាប្រភេទអាហារដែលសុចិតាគាត់បានទទួលទាន a wealthy man បាទបរិសដែលជាអ្នកមានគាត់ធ្វើអីបាទបរិសដែលជាអ្នកមានហ្នឹងគាត់គេបញ្ជាក់ថាបរិសដែលជាអ្នកមានគាត់បានទិញផ្ទាំងគំនូរ3ផ្ទាំងបាទគេនិយាយអំពីមនុស្សស្រីម្នាក់ដែលនាងមិនចូលចិត្តប្រូកូលីអញ្ចឹងនាងនឹងអត់ចូលចិត្តប្រូកូលីអត់ចូលចិត្តអាហារមួយប្រភេទដែលមានឈ្មោះថាជាប្រូកូលីអូខេអញ្ចឹងនៅក្នុងអត្ថន័យនេះចង់បញ្ជាក់ប្រាប់យើងថាកិរិយាសព្ទដែលយើងប្រើនៅក្នុងប្រយោគបែបនេះកិរិយាសព្ទនេះឯងគេឲ្យឈ្មោះថាជាកិរិយាសព្ទជា transitive verb ជាកិរិយាសព្ទសកម្មឬក៏ជាកិរិយាសព្ទដែលជាប់ប្រធានអូខេអញ្ចឹងសុចិតាគឺជាប្រធានកិរិយាសព្ទហ្នឹងវា stand នៅជាប់ប្រធានហើយវាត្រូវការ direct object នេះដើម្បីបំពេញពីសភាពរបស់ប្រធានអូខេអញ្ចឹងនៅក្នុងចំណុចទាំងអស់នេះយើងអាចបញ្ជាក់ថាប្រភេទកិរិយាសព្ទដែលយើងប្រើនៅក្នុងប្រយោគបែបនេះជាកិរិយាសព្ទជា transitive verb